តើបងប្អូនទៅលេងកដាបារាយទឹកខ្លាទាំងអស់គ្នាជាមួយខ្ញុំដំណើរចេញពីប្រាសាទបាយ័នទៅដែលឆ្លងកាត់ខ្លងទ្វារតកាយហើយក៏បានធ្វើដំណើរបន្តទៅមុខទៀតរហូតដល់ភូមិគុកបេងគុកថ្នោតហើយក៏ចូលទៅតាមភូមិគុកគឺយើងមកដល់ទីធ្លាបារាយខាងលិចតែម្ដងគឺបរិវេណធំមែនតើហើយអ្នកស្រុកនាំគ្នាធ្វើស្រែនិងដាំដំណាំនៅបរិវេណកដាបារាយនៅឥឡូវហ្នឹងគឺជារដូវវស្សាគឺចាប់ផ្ដើមមានទឹកខ្លះវិញហើយក៏ដាក់លុយទឹកចូលទៅកដាបារាយដែលវាគោកហ្នឹងគឺអ្នកស្រុកនាំគ្នាធ្វើស្រែឥឡូវហ្នឹងតើតើមើលស្រែអ្នកស្រុកទាំងអស់គ្នាគឺវាលូតលាស់ល្អមែនតើហើយស្រែបានផលលឿនគឺទៅស្រាហើយនេះផ្លូវធ្វើដំណើរគឺពិបាកដែរមានផុកច្រើនហើយយើងទៅមើលចំការអាឡឹករបស់អ្នកស្រុកគឺគាត់ដាំអាឡឹកអត់សូវបានផលច្រើនទេលើថាខាតច្រើនណាហើយដោយសារតែអាឡឹកផ្លែទូចហើយភ្លៀងធ្លាក់ច្រើនធ្លាក់ខ្លាំងពេកហ្នឹងក៏ពិបាកក្នុងការលូតលាស់ដែរវាអាចរលួយឬវាអញ្ចឹងអាឡឹកបានផ្លែទូចមែនតើនេះគឺជាចំការរបស់គាត់ក្នុងដាំអាឡឹកហ្នឹងគឺគាត់ធ្វើខ្ទមមួយស្នាក់នៅពីអ្នកយាយតានៅក្នុងខ្ទមហ្នឹងហើយអាឡឹកដែលគាត់រកបានហ្នឹងនេះទូចប៉ុណ្ណេះបងប្អូនមើលគឺមានទូចមានធំហើយលក់100លក់500 1000ជាដើមអាឡឹកហ្នឹងលក់មិនសូវបានថ្លៃទេប៉ុន្តែវាជាអាឡឹកធម្មជាតិនេះគឺជាស្រែដែលច្រូតហើយដល់ម៉ាស៊ីនហើយនឹងវេចខ្ចប់ដាក់ចូលនៅក្នុងការុងបាន10-20បាវដែរហើយឥឡូវនេះម៉ាស៊ីនកំពុងតែច្រូតនៅវាស្រែមួយកន្លែងទៀតហើយនេះគឺកសិករយើងកំពុងតែប្រមូលបាវស្រូវដែលច្រូតបានតាំងពីព្រឹកមិញដឹកយកទៅផ្ទះបដាសិនទាំងអស់នេះគឺជាសកម្មភាពរបស់អ្នកស្រុកអង្គរក្នុងការរកស៊ីចិញ្ចឹមជីវិតដែលជាមុខរបរធ្វើស្រែចម្ការរបស់ពួកគាត់ហើយពួកគាត់ពេញចិត្តសប្បាយរីករាយមែនទែនដោយសារតែឆ្នាំនេះផលស្រូវរបស់គាត់បានច្រើនជាងមុនដោយសារអាកាសធាតុល្អហើយអំណោយផលដល់ការធ្វើកសិកម្មរបស់គាត់ផងដែរដូច្នេះសូមបងប្អូនជើញទស្សនានៅរូបភាពទាំងអស់នេះទាំងអស់គ្នា